ឆ្នាំជូតធាតទឹកពងទេវតាប្រុសរេស័យរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះមកធ្យមតំណាងទីថាលោកអ្នកនឹងជួបឧបសគ្គនិងរឿងស្មុគស្មាញដោយអន្លើចូលមកយាយីក្នុងឆាកជីវិតប៉ុន្តែបញ្ហាទាំងនោះក៏អាចនឹងរលាយបាត់អស់ព្រោះតែចិត្តមេត្តារបស់លោកអ្នកបាទសម្រាប់រឿងគ្រួសារនិងស្នេហាគឺល្អប្រសើរនិងគ្នាដោយការចេះយោគយល់គ្នា ឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះលោកបង្គួរថ្ងៃនេះអស់លោកអ្នកចាប់កាន់ការងារអ្វីច្រើនតែបានផលសម្រេចចំពោះអ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពោសរសើរឬលៀបសការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំ ឆ្នាំខាធាតុឈើពងយក្សស្រីអស់លោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរាសីមធ្យមលោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់ពេលដែលជួបបញ្ហាលំបាកណាមួយប៉ុន្តែចូលកុំប្តេជ្ញាផ្ដួលនិងការជួយរបស់អ្នកដទៃសោះឡើយតែត្រូវងើបឈរដោយខ្លួនឯងទៅប្រសើរចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមក ឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីប៉ងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកឃ្មុំកំពុងពេញក្បាលទឹក ឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាងតាមជួយតាមជ្រោមជ្រែងព្រមទាំងផ្ដល់ជាលៀបសក្ការៈគ្រឿងអិសរិយយសដល់អ្នកផងដែរសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមក ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងទទួលបានដំណឹងអាក្រក់ពីការខាត់បងរបស់ទ្រព្យដោយសារតែការជឿជាក់លើអ្នកដទៃនាពេលកន្លងមកចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកុសច្រើនអាចឈានទៅរកភាពប្រេះស្រាំទៀតផងប៉ុន្តែក៏អាចស្រោចស្រង់បានដោយការចេះយោគយល់គ្នា ឆ្នាំមុំមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមុំមីថ្ងៃនេះរាសីមធ្យមមានបញ្ហាជាច្រើនដែលនឹងចូលមកឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកកិច្ចការងារក៏ដូចជាមុខរបរប្រចាំថ្ងៃរបស់អ្នកជួបនៅរឿងស្មុគស្មាញមួយចំនួនលោកអ្នកគួរបីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាគឺមិនមានបញ្ហាអ្វីគួរឲ្យចាត់ថ្នាក់បាននោះទេ ឆ្នាំមុំមេធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមុំមេរាសីឡើងខ្ពស់ត្រដែតរាល់កិច្ចការងារធំតូចទាំងឡាយទាំងពួងនឹងសម្រេចដោយភាពរលូននិងទទួលបានលាភសក្ការៈច្រើនសមតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដូរតូចធំចិត្តឆ្ងាយក៏នឹងទទួលបានតែភាពជោគជ័យដាក់ចុះដោះឡើងធ្វើឲ្យអ្នកជុំវិញខ្លួនមានមោទនភាពចំពោះអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដូចស្រមោចនិងស្គរឆ្នាំវោក
giang rồi lún nâng tàu lật tập hỏi chỉ ti qua bờ xa cá thua đầm lại chết ngay rồi bỏ lục nè chụp tay mình nuôi chết bốn tam chui thay đại xa trong bộ riêng cua xa đằng sai hám miên phìp ai là hám vô chết khnít từ vinh từ một chín năm rồi cá thịt đáy bông dẹp pro ở lục nè đại ca chín năm rồi cá ngày ní rê say thẹn chó lục nè đang chụp riêng mong sai không chết chỉ trán nơi không rung vung còn lại càng nghĩa có đôi chi còn lại bọc cọp ở bờ ruộng xí đôi chi trời cho vài ní đầy bẩn tố rước băng trộm sầm bạch chỉ đầm có bay trời thôi chết ở nâng nố công tàu tuần từ ruộng phìp ạ với chấm miến cất riêng lo lõ tập chi đầm nọ sai đò bờ xa trong bộ riêng cua xa đằng sai há cơ đằng không biên bao nhà hè vậy nội tế ba sân chi chế ạt chi sai ở khnì chín năm cho thiệt đấy bông dạ sấy ngày đi lục nẹt đại ca chín năm cho rìa xây lọ bằng cúa tâm ni tia tha không ngày ní nâng miên mình nu một vị sọc ngáy nuông liệp sầm nang một ao lục nẹt cho chặt chay liệp tiền nu ao ban tơ sá đôi chỉ ca ao tiên chỉ đám tớp châm rong châm rán từ ngày một bàn trong bộ rừng cua xa đằng sai há cư miên tại phía am là hám vô chật khnít từ vinh từ một
Chnam col thiệt tức bông mà nấu sấy, riêng xây ra bỏ lúc nẹ để cả chnam col thay nít thật nơi mật chúng. Lúc nẹ ai bằng pinh ca nghĩa cả đôi chi ra bỏ rốt xí, từ đôi rồi lún đôi sọc mùi đón. Hai tựa tù ban là tập hoa lỡ từ tam ca không prang prang, thư vật tích ban tích thư vật tràn bàn tràn. Ba chi rương cửa xa đằng xa hà, mình miên bánh hà rồi cam rồi có, chứ lúc tỏa tế nam mùi lời.